ហេសួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំនឹងចេញវីដេអូលក់សៀវភៅហើយដែលថ្ងៃនេះខ្ញុំលក់សៀវភៅបកប្រែបទដាក់ហើយខ្ញុំបញ្ជាក់ក្នុងវងចောនេះ posting interpretations ពាក្យថា posting interpretation ប្រែថាបកប្រែបទដាក់ហ្នឹងឯងអញ្ចឹងនៅក្នុងអឺការងារប្រចាំថ្ងៃអឺបើអ្នកនរគ្នាណាធ្វើការអង្គការធ្វើការក្រុមហ៊ុនឬក៏ធ្វើការនៅស្ថាប័នឯកជនឬរដ្ឋផ្សេងផ្សេងដែលតាក់ទងនឹងការបកប្រែបណ្ដាក់ពាក្យថាបកប្រែបណ្ដាក់មានន័យថាគេនិយាយខ្មែរមួយប្រយោគហើយគេទុកពេលឲ្យយើងបកអង់គ្លេសតាមក្រោយមួយប្រយោគឬក៏គេបកប្រែអង់គ្លេសមួយប្រយោគហើយបានគេទុកពេលឲ្យយើងបន្តិចក្នុងការបកមកជាភាសាខ្មែរវិញណាអាហ្នឹងគេហៅថាបកប្រែបណ្ដាក់ posting interpretations អ្នកនរមើលសញ្ញាព្រួយសៀវភៅបកប្រែបណ្ដាក់ posting interpretation ហ្នឹងផ្ដោតទៅលើមាន3ចំណុចសំខាន់ទី1ក្នុងសៀវភៅហ្នឹងគឺខ្ញុំដាក់ពីរបៀបបកប្រែផ្ទាល់មាត់ពីខ្មែរទៅអង់គ្លេសទូទៅអញ្ចឹងពាក្យថាបកប្រែពីខ្មែរទៅអង់គ្លេសទូទៅគឺគ្រប់កម្រិតទាំងអស់មានតាំងពីកម្រិតទាបបំផុតកម្រិតអាដំបូងបំផុតណាកម្រិតក្រោមមធ្យមកម្រិតមធ្យមកម្រិតលើមធ្យមនិងកម្រិតខ្ពស់និងខ្ពស់បំផុតមានក្នុងទាំងអស់ហ្នឹងហើយតាមស្ថាប័នឯកជនក្រុមហ៊ុនអង្គការធនាគារអឺទូទៅទាំងអស់ស្ថាប័នឯកជនស្ថាប័នរដ្ឋអីគឺទូទៅទាំងអស់ច្រកណាក៏មាននៅក្នុងសៀវភៅនឹងដែរណាហើយខ្ញុំបញ្ជាក់នៅក្នុងកញ្ចក់ថ្នាក់ជាតិថ្នាក់អន្តរជាតិបាទចឹងការបកប្រែផ្ទាល់មាត់ហ្នឹងគឺខ្ញុំប្រាប់ពីរបៀបបកប្រែផ្ទាល់មាត់ការបកប្រែថ្នាក់ជាតិថ្នាក់អន្តរជាតិគឺមានក្នុងនឹងអស់ហើយចំណុចទី2ក្នុងសៀវភៅនោះប្រាប់ពីរបៀបបកប្រែផ្ទាល់មាត់ពីអង់គ្លេសមកខ្មែរបាទអង់គ្លេសទៅខ្មែរទូទៅចឹងអង់គ្លេសបកយ៉ាងម៉េចអឺកម្រិតទាបកម្រិតមធ្យមកម្រិតលើមធ្យមកម្រិតខ្ពស់កម្រិតខ្ពស់បំផុតអីហ្នឹងគឺខ្ញុំបញ្ជាក់ក្នុងហ្នឹងហើយហើយនេះខ្ញុំបញ្ជាក់ថាបកពីថ្នាក់ជាតិនិងអន្តរជាតិដូចគ្នាណាចំណុចទី3ខ្ញុំក្នុងសៀវភៅនេះខ្ញុំប្រាប់ពីវិធីសាស្ត្រនៃការបកប្រែផ្ទាល់មាត់នេះសំខាន់ណាស់អ្នកនរវិធីសាស្ត្រនៃការបកប្រែផ្ទាល់មាត់ពីអង់គ្លេសខ្មែរខ្មែរអង់គ្លេសអីហ្នឹងគឺបើសិនជាអ្នកនរគ្នាអត់ដឹងពីរបៀបបកអត់ដឹងពីវិធីសាស្ត្រនៃការបកប្រែផ្ទាល់មាត់ទោះបីអ្នកនរគ្នារៀនច្រើនប៉ុណ្ណាក៏ដោយក៏នៅតែមានបញ្ហាដែរតែបើអ្នកនរគ្នាមានសៀវភៅខ្ញុំនេះទៅអ្នកនរគ្នាថាអូតាមពិតរបៀបបកប្រែរបៀបស្ដាប់គេនិយាយលឿនប៉ុណ្ណាក៏ដោយរបៀបបកអអង់គ្លេសខ្មែរខ្មែរអង់គ្លេសតាមពិតអញ្ចឹងពេលណាយើងមើលសៀវភៅហ្នឹងហើយយើងចាត់ក្នុងហ្នឹងហើយ OK យើងអាចធ្វើការបានយើងអាចបកប្រែបានហើយនេះសញ្ញាព្រួយទី2អ្នកដែលអាចប្រើសៀវភៅបកប្រែបណ្ដាក់នេះបានគឺទី1សិស្សកម្រិតលើមធ្យមអាចប្រើសៀវភៅនឹងបានទី2សិស្សកម្រិតខ្ពស់អាចប្រើសៀវភៅនឹងបានទី3និស្សិតផ្នែកអក្សរសាស្ត្រអង់គ្លេសអាចប្រើសៀវភៅនឹងបានទី4គ្រូបង្រៀនភាសាអង់គ្លេសអាចប្រើសៀវភៅនឹងបានទី5អ្នកបកប្រែភាសាអង់គ្លេសទូទៅអញ្ចឹងអាចចំណុចទី5សំខាន់ណាស់អសៀវភៅនេះបើនិយាយចំពោះអ្នកបកប្រែទូទៅពាក្យថាអ្នកបកប្រែទូទៅគឺបកប្រែបដាក់បកប្រែអឺបដិញតែបដិញហ្នឹងវាអាចចូលខ្លះខ្លះណាអឺបកប្រែទូទៅហ្នឹងគឺយើងបកសំណេរបកផ្ទាល់មាត់គ្រប់ស្ថាប័នការងារហ្នឹងគឺសំខាន់ណាស់អ្នកបកប្រែបើមានសៀវភៅទាំងមួយក្បាលទៅគឺអត់ពិបាកទៀតទេលែងពិបាកហើយបកប្រែនៅអង្គការក្រៅរដ្ឋាភិបាលអង្គការក្នុងរដ្ឋាភិបាលអីគឺមានក្នុងនឹងទាំងអស់ចឹងនេះអ្នកនរគ្នាមើលសញ្ញាព្រួយខ្ញុំក្រោយតំណាក់តំណងទិញសៀវភៅនេះតាម Telegram របស់ខ្ញុំគឺ093 553 191OK អញ្ចឹងអឺវីដេអូឃ្លីបដែលខ្ញុំនិយាយអំពីការលក់សៀវភៅបកប្រែបណ្ដាក់គឺមានតែប៉ុណ្ណឹងឯងអ្នកនរគ្នាណាហើយបើអ្នកនរគ្នាមានបំណងចង់ទិញយកទៅប្រើមួយជីវិតក្នុងស្ថាប័នការងារហ្នឹងគឺអ្នកនរគ្នាអាចតាក់ទងមក Telegram របស់ខ្ញុំគឺ093 553 191OK ប៉ុណ្ណឹងទៅអ្នកនរគ្នា។